ាក្រុមសម្ដែងក្រុមសម្ដែងទៅធំនៅក្រុងធានតូឬមួយក៏មិនស្គាល់ទេតែមិនអីទេសម្រាប់ថាក្រុមសម្ដែងនេះល្បីឈ្មោះខ្លាំងណាស់ព្រះអង្គម្ចាស់តែងក្រុមសម្ដែងធ្វើអីដើម្បីមនុស្សឈ្មោះអ៊ូស៊ូខើគេចូលចិត្តការសម្ដែងបែបទេដូចជាក្តីសម័យរបស់គេពិបាកណាស់តម្រាំលោកតាសើបដឹងថាព្រះអង្គម្ចាស់សៀសិញគឺយកក្រុមសម្ដែងប៉ាន់សិញដោះដូរលោកតាខ្ញុំមកប្រាប់ថាបើចង់ចាត់ការមនុស្សត្រកូលអូនោះឲ្យប្រាប់ខ្ញុំមិនអីទេនេះជារឿងល្អរឿងល្អអ្វីទៅធ្វើមិនដឹងរឿងល្អទៅអូសឺខើបានធ្វើជាម្ចាស់ក្រុមសម្ដែងគេប្រកាសជាសប្បាយចិត្តតែត្រូវចាក់ចេញពីការប្រកួតគេចិត្តដកខ្លួនហើយហ៎ហេតុអីនៅសូសុងអូសឺខើបានក្រុមសម្ដែងមកប្រមម្ចាស់ក៏ជាមនុស្សល្អក្រុមសម្ដែងល្បីឈ្មោះបែបនេះប្រកាសជាថ្លៃមិនខានទេមិនថ្លៃប្រមាណទេទឹកដីទូលូទុករឿងធ្វើគ្រូសំខាន់អាជីពផ្សេងមិនសំខាន់ទេអត់អីទេរឿងមួយពួកឯងមិនបារម្ភពីរឿងអូស៊ូខនធ្វើជាម្ចាស់ក្រុមបារម្ភអីទៅបែបនេះគឺក្បត់ច្បាស់ណាស់ហើយតើគេក្បត់ស្អីទៅឯងចង់ចូលវគ្គផ្ដាច់ព្រាត់មែនទេគេដកខ្លួនពីនេះដល់របៀបណាខ្ញុំចង់ធ្វើអ្វីជារឿងរបស់ខ្ញុំអូស៊ូខគ្មានទូនាទីប្រឹងប្រែងអ្វីខ្ញុំទេម្យ៉ាងទៀតខ្ញុំមិនប្រមៃអូស៊ូខនឹងធ្វើតាមក្តីសម័យតាមគោលដៅរបស់ខ្លួនឯងនោះទេទោះជាគេនៅទីលានប្រគួនក៏គ្មានចិត្តប្រយុទ្ធដែរថៃឡុងមិត្តភក្តិត្រូវចេះគ្រប់គ្នាទៅវិញទៅមកបើអញ្ចឹងខ្ញុំមិនចាំបាច់តាមដានអូស៊ូខមិនច្បាស់ខ្ញុំជាអ្នកគ្រប់គ្រងសម្រាប់ជើងចុះបើឯងមិនជឿយើងអាចនាំឯងទៅហ្វានស៊ីងបានពួកគេក៏ពុនទៅរងចាំឯងអូយហេតុអីបានជាត្រង់ជ្រាបថាទូលមកគុំចូលចិត្តសិល្បៈជាព្រះអង្គម្ចាស់មួយអង្គចង់សើបពីរឿងអ្វីមិនពិបាកទេអូមកអញ្ចឹងទូលមកគុំត្រូវធ្វើអ្វីខ្លះទៅចេញពីស៊ឺឡៃខើគ្រប់គ្រងក្រុមសន្តែងហ្វានស៊ីងស្រួលខ្លាំងណាស់គឺព្រះអង្គម្ចាស់ព្យាយាមធ្វើបែបនេះគឺដើម្បីឲ្យទូលមកគុំចេញពីស៊ឺឡៃខើរួចដកខ្លួនចេញពីការប្រកួតទាំងស្រុងតាមនេះសម្រាប់ក្រុមសម្ដែងមិនមែនតម្លៃឲ្យរំលឹកដល់ទេទូលមកគុំគឺមិនធ្លាប់គិតទេថានឹងមានឱកាសធ្វើជាម្ចាស់ក្រុមសម្ដែង Fan Sing ស្អីគេនេះទូលមកគុំគឺថាទូលមកគុំគឺចុះឈ្មោះទៅដីសម័យនឹងខ្លាចជាការពិតហើយយុទ្ធសាស្ត្រពួកនេះទទួលខុសត្រូវរៀងខ្លួនមិនច្បាច់អ្នកទាំងគ្នាចាំត្រួសទៅបានហើយហេអូសខមកវិញហើយអាយទីបានអ្វីខ្លះទៅហេហើយចុះអាណាប្រមុខនេះអូលោកប៉ុកធ្វើដំណើរទៅក្រុងវិញ្ញាណចិលហើយវាប្រដាច់ប្រត់មិនទាន់ចាប់ដើមគាត់ថាឆាប់បន្តិចពេលខ្លះអាចសើប្រកាសប៉ិតបានយ៉ាងម៉េចមានការអីជាមួយគាត់ទេអូខ្ញុំមានរឿងចង់ប្រាប់គ្រប់គ្នាបើស្ដាប់ហើយគ្រប់គ្នាកុំឆោឡោឲ្យសោះណារឿងអីទៅព្រះម្ចាស់ស៊ីស៊ីគេបានមករកខ្ញុំចុះបន្តមកទៀតអត់មានអីទេអស់ហើយមិនជារឿងធំដុំហេតុអីក៏ពួកយើងត្រូវឆោឡោអត់អត់ទេល្បងមិនជួលទេព្រះម្ចាស់ស៊ីគឺមកជួបខ្ញុំដល់ផ្ទាល់អ្នកដែលរករឿងពួកយើងគ្រប់ពេលគឺម្នាក់ហ្នឹងពួកខ្ញុំដឹងយូរហើយក្រៃមកគេឲ្យសិភៅផ្ទៃកម្មសិទ្ធិមកខ្ញុំប្រាប់ថានឹងប្រគល់ក្រុមសម្ដែង Fan Sing ឲ្យខ្ញុំ
នោះជាក្រុមសម្ដែងដែលខ្ញុំចង់បានពេលខ្លះគ្រប់គ្នាសម័យមិនចាញ់នោះទេក្រុមសម្ដែងនេះគឺល្អប៉ុណ្ណាក្រុមសម្ដែងហ្វាំងស៊ីនគឺជាក្រុមសម្ដែងធំជាងគេនៅក្នុងក្រុមធានតូមិនបានជាឯងដឹងមានទទួលដែរទេខ្ញុំគិតឃើញច្បាស់ជាមិនទទួលហើយហេហើយទៅហេតុអីទៅក្បត់នឹងស៊ូលហើយខកចាំអីទៅក្បត់អីទៅម្យ៉ាងទៀតឯងត្រូវដកខ្លួនចេញពីការប្រគួនក្រុមសម្ដែងគឺជាអំណោយដែលព្រះអង្គម្ចាស់ជូនឯងខ្ញុំចង់នៅបន្តតែក្តីសម័យរបស់លោកជាសិល្បៈមែនទេមែនហើយខ្ញុំជាក្មេងកំព្រាលោកនាយករើសខ្ញុំមកចិញ្ចឹមតាំងតែពីតូចខ្ញុំធ្លាប់គិតថាខ្លួនឯងគឺអាចធ្វើជាគ្រូសិល្ប៍ដល់ប្រកែម្នាក់ក្រោយមកពេលដាស់វិញ្ញាណសិល្ប៍គឺដូចជាពេលនេះយ៉ាងចឹងវិញ្ញាណសិល្ប៍អាហាទុកថាអស់ចាស់ហើយគ្រូពេលដែលខ្ញុំប្រោវិញ្ញាណសិល្ប៍ខ្ញុំត្រូវពាក់ឈុតចុងភៅមានផើងឈើនៅពីមុខរួចក៏យកសាច់ក្រកចេញមកពីក្នុងនោះពេលនោះគឺមានមនុស្សច្រើនគេសើចចំអកខ្ញុំទើបខ្ញុំចាប់ផ្ដើមមិនពេញចិត្តនឹងវិញ្ញាណសិល្ប៍របស់ខ្លួនឯងដល់ថ្នាក់ភ័យខ្លាចចាប់ផ្ដើមស្អប់វិញ្ញាណសិល្ប៍របស់ខ្លួនឯងទៀតផងចំណែកសិល្បៈវិញជាការផ្ញើក្តីសង្ឃឹមនៅពេលដែលខ្ញុំអស់សង្ឃឹមតែប៉ុណ្ណោះប៉ុន្តែចិត្តខ្ញុំដឹងច្បាស់ថាខ្ញុំចង់ធ្វើជាគ្រូសិល្ប៍នៅលើទីលានប្រកួតគឺចង់បញ្ចេញថ្វីដៃគ្រូសិល្ប៍គ្រប់រូបដែលគេគួរមានដែរនឹងណាមិនកំសាកនោះទេអញធ្វើបានហើយត្រូវហើយពេលនេះគឺគិតឡើងវិញគឺខ្ញុំបានគិតប៉ុណ្ណឹងបន្តគ្រប់គ្នាដឹងដែរទីថាគ្រូពេលដែលឡើងប្រកួតជាមួយនឹងអ្នកគ្រប់គ្នាតកតនៅក្នុងចិត្តគឺស្រាប់តែរលាយអស់ទៅហើយគ្រូពេលវេលាគឺបានរលាយដុំតកតនៅក្នុងចិត្តខ្ញុំចុះចិត្តអារម្មណ៍ពេលប្រកាសស្មាប្រយុទ្ធជាមួយនឹងគ្រប់គ្នាសម្រាប់ខ្ញុំគឺឲ្យតពុយចុងប្រពៃអ្នកជប់ជុំគ្នាគឺល្អណាស់ខ្យល់ខ្លាំងប៉ុណ្ណាក៏ពួកយើងច្បាស់ជាឆ្លងផុតដូច្នេះសូមឲ្យខ្ញុំនៅបន្តដើម្បីប្រកាសស្មាប្រយុទ្ធជាមួយនឹងអ្នកទាំងអស់គ្នាទៅណាខ្ញុំចង់នៅជាមួយអ្នកទាំងអស់គ្នាខ្ញុំមិនចង់ទៅណានោះទេល្អទេមកជឿខ្ញុំទៅខ្ញុំមិនធ្វើគ្រប់គ្នាខកបំណងទេសូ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 មានតែគេម្នាក់ទេឬមួយអ្នកផ្សេងគឺជាសមាជិកបំរុងសាលាឆាងហួយគឺអាចនឹងប្រកួតតាមម្នាក់ទៀតគ្រប់គ្នាត្រៀមខ្លួនប្រយ័ត្នការលួចបាយឆ្មក់ត្រៀមមើលសាលាឆាងហួយបានល្អសូមអញ្ជើញមេក្រុមទាំងពីរឡើងទីលានចាប់ស្លាកទីបផុតគឺចាប់បានស៊ូចម្រោះលក្ខខណ្ឌស្រួលទេក
្រុមទាំងពីរគឺត្រូវបញ្ជូនសមាជិកទាំងអស់ឡើងមកប្រកួតដោយប្រយុទ្ធគ្នារហូតដល់ពាក្យគីដល់មួយកាច់ទាំងអស់ហ្នឹងទេលោកគ្រូមានអ្វីណែនាំដល់ទីហ្នឹងមានតែបួនក្រុមទេដែលឈិនដល់វគ្គបដិព្រាត់កន្លែងដែលសុវត្ថិភាពបំផុតអាចជាក្រុងធានតូដូច្នេះការប្រកួតតទៅចាំបាច់ត្រូវតែឈ្នះត្រូវហើយពួកយើងត្រូវតែឈ្នះមកជួយទាំងអស់ឡើងមកប្រគួតឬមួយក៏លោកប្រយុទ្ធតែម្នាក់ឯងម្នាក់ឯងបានហើយអនុត់ពេកហើយចាប់ផ្ដើមហើយនៅលោកបានហូបការសួរមែនទេមិនតែតើតើការប្រគួតទេឡើយសំលូខ្ញុំសិនមកខ្ញុំហូបមួយតងល្អណាស់ខ្ញុំគិតថាពុជការសួរគឺផុតពុជទៅហើយបែបនេះខ្ញុំព្រមទទួលលោកធ្វើជាសិស្សខ្ញុំមិនចាប់អារម្មណ៍ទៅទេជំនាញវិជ្ជាខ្ញុំពិសេសណាស់មានតែគ្រូសិលដែលធ្លាប់ហូបការសួរតែប៉ុណ្ណោះទើបអាចរៀនបានច្រើនឆ្នាំនេះខ្ញុំទើបទៅជួបនឹងលោកម្នាក់តែប៉ុណ្ណោះទេប្រាប់ហើយថាខ្ញុំមិនខ្វល់តាមប្រកួតដែរទេយល់ព្រមចាំចប់ការប្រកួតចាំយើងនិយាយគ្នាបើអញ្ចឹងចាប់ផ្ដើមការប្រកួតទៅប្រើកម្លាំងនៅក្រៅខ្លួនដាច់ក្រោយជាអសនាកម្លាំងយុទ្ធសាស្ត្រចោលព្រៃប្រែប្រួលបាយយ៉ាងត្រៀមខ្លួនទប់ទល់ញុំចុះចាញ់ហឹគេគេយ៉ាងម៉េចនឹងខ្ញុំសូមចុះចាញ់សាលាឆាងហួយសូមចុះចាញ់សាលាស៊ឺឡៃខលជំនះឈ្នះហេឈប់ចាញ់យ៉ាងម៉េចនេះគឺយ៉ាងម៉េចចឹងគេស្គាល់មែនទេហេតុអីគេចុះចាញ់សាលាឆាងហ៊ុយគិតចង់ធ្វើអីហ៎គ្រប់គ្នាគិតថាហេតុអីក៏អញ្ជាជាឈាវគេសុកចិត្តចុះចាញ់នៅសួរទៀតគេម្នាក់ឯងធ្វើមិននឹងអាចឈ្នះពួកយើងមួយក្រុមបានតែវិញ្ញាណសិលរបស់គេគឺអត់កំបាំងណាប្រើចិត្តសិលក៏មិនអាចចុះឈ្នះពួកយើងបានទេប៉ុន្តែពួកយើងស្មានដឹងពីវិញ្ញាណសិលរបស់គេហើយការប្រកួតគ្នាពួកយើងឈ្នះដែរមិនបាច់សង្ស័យពួកយើងគឺស្មានមិនដល់ទេណានិយាយបែបនេះក៏ត្រូវដែរចុះចាញ់គឺចុះចាញ់យ៉ាងណាពួកយើងឈ្នះគឺជារឿងល្អណាគេមកហើយសូមនិយាយពីការផ្ទាល់ខ្លួនសូមប្រយ័ត្នផងបងសាន់មិនអីទេតាមមកបាយហើយសុំចុះចាញ់រូបពួកឯងឈ្នះហើយក្រុមពីរនៃសាលារាជវង្សធានតោថ្មីតៃហេតុផលជាអ្វីទៅលោកគ្រូស៊ឺឌៀនគឺផ្ដល់ភាពសំខាន់សម្រាប់ពួកឯងសម្រាប់ចាត់ឲ្យពួកឯងឡើងវគ្គបដិសេធប្រត់ព្រោះថាពួកឯងគឺធ្លាប់ចាញ់មួយប្រកួតដូច្នេះការប្រកួតនេះចាញ់មិនបានទេលោកក៏ឲ្យពួកយើងឈ្នះការប្រកួតតទៅត្រូវតាំងចិត្តប្រកួត
ប្រកួតរហូតដល់ជាប់4ក្រុមបន្ទាប់មកខ្ញុំត្រូវធ្វើអ្វីទៀតទៅទៅដល់ក្រុងវិញ្ញាណសិលគេនឹងមករកដល់ផ្ទាល់ហើយញីញីស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាត់ច្រើនប្រភេទទៀតនៅចាំមួយទៀតតំណែងមកលេខទូរស័ព្ទ023 888 123 016 8665 101ទូរទស្សន៍ Digital X Style សេវាឈានមុខគេនៅកម្ពុជាហើយសុំចុះចាញ់រូបពួកឯងឈ្នះហើយក្រុមពីរនៃសាលារាជវង្សធានតោថ្មីតៃហេតុផលជាអ្វីទៅលោកគ្រូស៊ឺឌៀនគឺផ្ដល់ភាពសំខាន់សម្រាប់ពួកឯងសម្រាប់ចាត់ឲ្យពួកឯងឡើងវគ្គបដាច់ប្រត់ព្រោះថាពួកឯងគឺធ្លាប់ចាញ់មួយប្រកួតដូច្នេះការប្រកួតនេះចាញ់មិនបានទេលោកក៏ឲ្យពួកជើងឈ្នះការប្រកួតតទៅត្រូវតាមចិត្តប្រកួតប្រកួតរហូតដល់ជាប់4ក្រុមបន្ទាប់មកខ្ញុំត្រូវធ្វើអ្វីទៀតទៅទៅដល់ក្រុងវិញ្ញាណសិលគេនឹងមករកដល់ផ្ទាល់ហើយព្រមជួយចាញ់បែបនេះអញ្ចឹងមិនខ្លាចជាប់ក្រុមទី4ចុងក្រោយទីជួបគ្នាវគ្គបដាច់ប្រត់និយាយគ្នាឬហើយមិនទេគឺរួចហើយតាមរយៈទេគេចង់ខ្ញុំធ្វើសឹកគេប្រាប់ថាមនុស្សនៅទឹកដីទូលោកគឺប្រហែលជាមានតែខ្ញុំអាចធ្វើសឹកគេបានលបងយល់ព្រមគេនៅទេព្រោះខ្ញុំជាសិស្សដែលមានគ្រូតែគេគឺជាព្រមយន្តបើជាឯងឯងព្រមទេណាបើចុះខាងឯងយ៉ាងម៉េចដែរសាលាឆាងហួយមានចេតនាចុះចាញ់ប្រាប់ថាចង់ឲ្យពួកយើងឡើងវាផ្ដាច់ព្រន់ហេតុអីតើលោកគ្រូទើបដឹងចាប់ពូចង់ធ្វើគេរិទ្ធិជាតិមែនទេយើងសង្ស័យថាឯងត្រូវសំឡំសំណាក់អន្តងវិញ្ញាណសំឡំចិត្តមែនទេមិនអាចទេមើលទូបង្គំពេលនេះដូចជាមនុស្សត្រូវគេសំឡំទេរឿងដែលពិភាក្សាជាមួយស៊ឺឡៃខឺនោះឯងគួរតែដឹងហើយក្រំតែឆ្លាតតូចតាចគ្មានអ្វីសំខាន់នោះទេដឹងហើយជួយអ្វីបានតែឯងនឹងគឺស្បត់ជួយគេចាំមិនទៅឯងគឺជារិទ្ធិជាតិក្បាលរឹងតាមនិស័យរបស់ឯងច្បាស់ជាមករៀបរៀងជើងទៅវិញតែឯងបែរជានៅស្ងៀមលពូរឿងប៉ុណ្ណឹងទើបត្រង់សង្ស័យទូលបង្គំមែនទេដូចឯងតាំងពីតូចដល់ធំយើងសង្ស័យពីសកម្មភាពរបស់ឯងថាត្រូវសំណាក់អន្តរវិជាគ្រប់គ្រងពេលខ្លះអ្នកគ្រប់គ្រងឯងគឺនៅខាងក្នុងគឺឯងមានបានគិតអ្វីទាំងអស់ម្ចាស់ពូបើត្រង់មិនជឿក៏សូមអញ្ជើញមើលទៅបច្ចុប្បន្នដំណាក់ទូបង្គំតូចមនុស្សច្រើនបែបនេះគឺចូលមិនអស់ទេពួកឯងនៅទីនេះហើយមានអ្វីមិនស្រួលសម្រាប់ចូលព្រាមបាទប
នេះគឺជាការសម្ងាត់របស់ដំណាក់នេះម្ចាស់ពូសពប្រតិទេអាយជិនណាតំបងកថាសម្ដែងបន្តពីស្មាត់ម្ដងត្រូវគេចាប់បានខាងដូច្នេះខ្ញុំមិនគួរបង្ហាញមុខមាត់ពិតតែបាននិយាយទៅម្ចាស់ពូជាមនុស្សពិបាកនិយាយគ្នាពិតមែនដល់ចូលមកមើលស្អីសមាមរដ្ឋថាម្ចាស់ពូហ៊ានធ្វើអ្វីរិទ្ធិយាតតំណាងហើយដល់ទូបង្គំត្រៀមខ្លួនជុកជាមុនម្ចាស់ពូចូលចាញ់ទៅវាមិនជារិទ្ធិយាតរិទ្ធិយាតពិតប្រាកដនៅក្នុងតំណាក់ម្ចាស់ពូបន្ទូលរបស់ត្រង់កូនក្មេងយ៉ាងចឹងចាប់ខ្លួនជារបស់ឯងដែលពេញចាប់ខ្លួនយើងតាមពិតឲ្យបានត្រៀមទុកយូរហើយចាប់ខ្លួនទៅពង្រឹងកម្លាំងការពារអ្នកណាក៏មិនអាចឲ្យជួបព្រះអង្គចាស់ដែរប្រយ័ត្នមានមនុស្សខុបខិតធ្វើឲ្យរាជការចលាចលត្រឡប់ទៅសេអ៊ូនេះមិនបានចំណើទីនេះខ្ញុំដឹងថាលោកពិបាកចិនពិបាកចិនពេលប្រកាសចាំយាកជាឈៀងក៏ហៅលោកតាំងរួចលោកប្រាប់គ្រប់គ្នាថាសាលាឆាងហួយចង់ឲ្យពួកយើងឈៀងដល់វគ្គផ្ដាច់ប្រោះនេះជាការពិតខ្ញុំមិនបានខកនោះទេតែមានសម្ដេចខ្លះដែលលោកនៅមិនតបបាននិយាយនេះមើលដឹងមែនដែរទីនោះអ្នកដតៃមើលមិនដឹងទេតែខ្ញុំមិនដូចពួកគេទេហើយខ្ញុំមិនដូចព្រោះខ្ញុំមើលលោករាល់ថ្ងៃតែខ្ញុំដឹងពេលលោកមានក្តីសុខយ៉ាងណាពិបាកចិត្តយ៉ាងណាពេលមានរឿងប្រយុទ្ធចិត្តនឹងតែជាយ៉ាងណាយូរយូរតែខ្ញុំក៏មើលដឹងនិយាយគ្នាហើយថាពួកយើងធ្វើជាបងប្អូនពួកយើងត្រូវតែនៅកំដោះគ្នាទៅវិញទៅមកតបបីជាខ្ញុំស្គាល់មនុស្សជាច្រើនតែមានតែលោកទេដែលសំខាន់បំផុតសម្រាប់ប្រពន្ធខ្ញុំជាឈឺគឺអរបនីមកគេខ្ញុំទៅជប់គេនៅពេលយប់នេះគេឲ្យខ្ញុំទៅជប់យប់នេះបានខ្ញុំសន្យាជាមួយនាងមិនថាមានរឿងអ្វីកើតឡើងនោះទេពួកយើងប្រឈមមុខជាមួយគ្នាបងសាន
មិនក៏មិននៅទីនេះឯណាបងសាំខ្ញុំគេទៅសម្រាប់បាត់ទៅហើយកំពុងធ្វើអីនោះតានេះជាស្អីគឺកវលកវលឧបករណ៍សម្ដែងមិនទេឬមួយក៏ទុកពាក់ខ្លួនឯងខ្ញុំមិនបានជុំមកពាក់ខ្លួនឯងទេខ្ញុំធ្វើអរងរងបងជូនបងរងរងត្រូវលក្ខការសម្ងាត់ណាបងប្អូនសម្លាញ់លក្ខការផងបងជូនបងរងរងគាត់ជាបងឋានជាមនុស្សលងរត់ថ្ងៃបងនៅធ្វើអំណោយជូនគាត់ទៀតណាអារម្មណ៍មនុស្សចាស់ក្មេងៗមិនយល់ទេហើយកុំនិយាយច្រើនចាស់ណានិយាយប្រាប់បន្តិចមកពីអារម្មណ៍របស់មនុស្សចាស់អារម្មណ៍មនុស្សចាស់ដូចជាពួកយើងអញ្ចឹងអារម្មណ៍មនុស្សចាស់ដូចជាពួកយើងគឺបែបរ៉ូម៉ាទិកប្រៀបដូចជាភ្លើងដែលមានច្រើនពណ៌តែអ្នកសាកសមគឺមានតែអូនអីស្អីគេហោះមកទុំនេះខ្ញុំជួយកក់កៅអីហើយបាញ់ចែកទៅតាមពណ៌ក្រាស់ពណ៌ខ្ចីហើយអ្វីក៏មិនប្រាប់ខ្ញុំមុនប៉ុន្មានថ្ងៃនេះលោករវល់សិក្សាពីយុទ្ធសាស្ត្រជាមួយនឹងថាំងសានដូច្នេះកុំបារម្ភពីរឿងពួតនេះខាងបកគក់រួយខ្ញុំចែកទៅតាមរដូវកាលព្រមទាំងអាងក្រាងអាងក្នុងផងនោះគឺមែនហើយខ្ញុំនៅឈុតវិញមួយទៀតថ្មីថ្មីនេះអាកាសធាតុមិនសូវល្អហាងក្អែមិនសូវស្ងួតខ្ញុំខ្លាចលោកបញ្ញាប្រាទៅប្រាវិញ្ញាណសិលអប់កំដៅបន្តិចទៅអោះនឹងប្រាវិញ្ញាណសិលភ្លើងនេះធម្មតាអប់ខោអាវតើមែនទេចុងក្រោយក៏ឆេះអស់អាងមួយដំបងខ្ញុំគិតថានឹងទិញអាងសង់នៅថ្ងៃស្អែកនេះសំតោកុំសំតោអីខ្ញុំគួរតែអរគុណនាងច្រើនជាងហេតាមប្រវេនពួកយើងមិនចាំបាច់គួរសំទេអោះគឺខ្ញុំមានអារម្មណ៍ថាមហាប្រាជ្ញវិញ្ញាណដូចជានាងប្រោវិញ្ញាណសិលធ្វើរឿងបែបនេះចេះធ្វើទៅកើតដែរណោះខ្ញុំធ្វើដើម្បីលោកបែបនេះសប្បាយចិត្តជាងច្បាំងឈ្នះទៅទៀតលោកក៏មានសម្ពាធពេកអីខ្ញុំនិយាយចាល់ទេអឺឡុងអឺឡុងអឺនេះបោតទៀតហើយបើអញ្ចឹងខ្ញុំចេញទៅហាត់ប្រាណបន្តិចសិនហាត់មួយយប់ហើយនៅហាត់ទៀតទេអញ្ចឹងគឺខ្ញុំត្រៀមខ្លួនចូលដេកក្បត់អាកាសធាតុថ្ងៃនេះល្អចេញទៅហាត់បន្តិចទៀតទេបើចឹកខ្ញុំទៅក្រៅជុំទៅហើយឆាប់ចូលដេកមកឆាប់ហ្នឹងហាត់បន្តិចទៀតល្អជាងឲ្យហាត់ទៀតបែបទៀតហាត់មិនមកទេអំបិលអំបែងមនុស្សទីជាផ្កាស៊ូខាងសានមកហុងជីនអ៊ូសឺខឺមកដែរបន្តិចមកនិយាយពីរឿងយុទ្ធសាស្ត្រជាមួយគ្នាទៅណាអស់ហើយអ៊ូសឺខឺខាងសានបងជិនអូសឹកអាស្អីនឹង
អ្នកគ្រូលាវអ្នកគ្រូលាវលោកយុលោកយុលោកគ្រូធំទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត